ខ្ញុំសប្បាយចិត្តមែនតើក៏ជាមិត្តភក្តិក្នុង High School របស់ខ្ញុំហ្នឹងនៅស៊ីសវត្តតាំងពី2005មកហើយអញ្ចឹងគាត់គឺធម្មតា nature របស់គាត់គឺ sweet មែនតើគាត់ប្រភេទ R&B ហ្នឹងមិនជា rapper ទេឥឡូវចេញបទថ្មីលើចាំមើលមើលបបិនណាមិនមកផាស្ពឹកម្ដងមើលបទហ្នឹងគឺចំណងជឿថា liar ជាងដោយ nickname គាត់គឺ Nick មណិត Nick ជាមួយនឹង Jimmy liarរួមឲ្យរសជាតិ R&B មកហ្មងឲ្យរសជាតិនឹងមកហ្មងទទួលបានអារម្មណ៍នឹងហ្មង You like to me yeah maybe you're the one want to want you know the bomb give me the night you know the bomb too late lady like the man before cuz you only saw me may was a gay on bad let's goអូឡង sweet សាហាវមែនតើហ្មងនេះគាត់និយាយពីសោកសៅរបស់គាត់ she's such a liar គាត់កុហកថាអូបងឯងគឺជាមនុស្សដំបងមនុស្សតែម្នាក់ដែលធ្វើឲ្យអូនចេះអូនចោះចង់ចង់ក្រោយគឺផ្ពាល់ដែលបងថើបអូនបដូរសង្សារអូ my goodness ចាំថា yeah she's such a liar គាត់ទៅថានៅក្នុងហ្នឹងអារម្មណ៍របស់គាត់ជ្រៀងគឺ painful រៀងឈឺចាប់ប៉ុន្តែ sweet មែនតើចឹងថា you know អាមនុស្ស sweet ហ្នឹងយល់ហើយអញ្ចឹងឲ្យអារម្មណ៍ feeling ឲ្យខ្ញុំស្ដាប់ទទួលអារម្មណ៍ខ្ញុំមកគឺ sweet សាហាវមែនតើចង់ក្រោយផ្ពាល់តែបើធ្លាប់ថាអូនហុចអីគេ oh my god yeah she's such a liar ឥឡូវនេះគាត់ដោសង្សារបាត់ហើយគាត់បានមិនត្រឹមជឿចាប់ជៀងរៀបរាប់នៅក្នុងបាត់ជំនៀងអូOh my goodness កន្លែងនេះឡើយ I still remember what we did ហើយស្នាមខ្វាច់ពេញក្នុងរៀបរា Oh my goodness ជំរឿនហើយស្ដាប់ដល់ទៀតហ្នឹងមើលនេះឡើយអូឡង sweet មក I still remember what we did ពពថាអូនប្រសង្សា I still rememberអូយ៉ាអរគុណសួរអ្វីគេអីគេដែលធ្វើឲ្យអូនបដូររសជាតិស្នេហាអីគេដែលអូនដែលធ្វើឲ្យអូនបែកចិត្តពីបងអីគេអូនឯងធ្លាប់ប្រាប់បងថាជាមនុស្សដំបងអីអញ្ចឹងឥឡូវហ្នឹងអីអីទាំងអស់ត្រូវបានធូរលេតែអូនអើយហើយប្រាប់បងទីបានអត់អីគេដែលធ្វើឲ្យអូនឯងដូរចិត្តចាញ់ពីបងអូម៉ាយYou lied to me អូនឯងក៏ហក់មកបង Want to bomb you know the bomb មានតែណាជំនួសរូបង Too late lady unlike the man before Go she bomb song you may Was the game on bad let go Yo yo started from the bottom now we here គ្រីតែយើងទៅពីចាប់ដៃនៅគ្នាមិនយល់ហេតុអ្វីយើងបំភ្លេចអនុស្សាវរីយ៍អូម៉ែឡងស្មូតស៊ីគ្នាឡងសាហាវសលេងអូម៉ែអូលោព្រឺក្បាលនេះអូយចាំថារបៀបដែលគាត់រ៉ាបចេញមកហ្នឹងអាថូនគាត់ជាមួយនឹងមនោសញ្ចេតតនារបស់និកនេះគឺមិននេះកំពុងថាអីគេស្មូតស្មូតនេះចេញមកដូចថាវាសំឡេងវាលឹះគ្នាអត់ចេញមកគឺស៊ីគ្នាស្មូតឡងសាហាវមែនតើអូយថយម្ដងទៀតសិនដោយសារវាចូលមកអែមពេកហ៎ What's the gameYo, yo, started from the bottom, now we here គ្រីតែយើងទៅពីចាប់ដៃនៅគ្នាមិនយល់ហេតុអ្វីយើងមិនភ្លេចអត់ទៅកាក់ប្រដៃនេះសែងដូចជាទូកបាត់ជ្រោះបាធ្លាប់ទៅបង្កាត់នឹងស្នេហាជាមួយគ្នាខ្នើយបងត្រប់កើយបែរជាដូរលួចទៅកៅជាមួយវាបងជាចាំមែនអូមងប្រូដុល្លាមានមែនអូស្មោះស៊ីមេកៅទីជីវ៉ាយេអូយភឺក្បាលវាលោកអូយភឺភឺអើយភឺក្បាលមក The Freak Man អាកន្លែងនេះចង់ក្រោយមួយគ្នានេះចង់ក្រោយគឺញ៉ែធម្មតាម្នាក់ស្រីនឹង
ផ្លាស់ផ្លោផ្លាស់ផ្លោផ្លាស់បដូរទាំងយេខ្នើយធ្លាប់កោយមួយគ្នាផ្លាស់បដូរទៅកោយជាមួយវាហើយដាក់ចឹងបណ្ដាលតែចង់ក្រោយមកជាមួយគ្នានោះម៉ែឡងអូយស្វីតស៊ីមែនទេមើលមានមែនអូស្មោះស៊ីមេកាទីជីវ៉ាចង់ក្រោយទៅសិនវាមកដែរកោយwe cloud don't you pay for my soul rut cop bong trong chang kae tactics nai ha mo bu kai kham bon lom bong lung sai trou do che trou tnam san dom dang tha ni bao khu nen cham no dai kham pe ni song bai khmien no na mo che som yeah baby you got me like crazy grom pe dai bong oi we na lang oi sweet mo yeung ten kwe baby khlen dai op nei chop nia sa sam kham don tro pe beng ao raOh, it's sweet time, look at you. Oh, is that another executive? Oh, no, okay.Ôi MV នេះឡយមែនតែនហ្មងណាគាត់ធ្វើចេញមកវា chill relaxing អត់ទៅអីញ៉ៃញ៉ៃទេប៉ុន្តែមកអែមែនតែនហើយនេះធីមការងាររបស់គាត់អូខេធីមការងាររបស់គាត់អត់ច្រើនដែរប៉ុន្តែអែមែនតែនអឺអ្នក channel របស់គាត់ឈ្មោះរស់មនិតតែខ្ញុំដាក់ link នៅក្នុងហ្នឹងអ្នកនរអស់នេះដឹងឯងបត់មួយទៀតនៅក្នុងរបស់គាត់ហ្នឹង phone call ហ៎តោះអានេះប្រាប់ទៅសុវិតសាហាវដល់ខ្ញុំនិយាយមែនមែនតែសារតែពួកម៉ាក់តែវាបរោះពេកបរោះហ្មងអូខេអរគុណច្រើនអ្នកនរអស់នេះបើសិនអ្នកនរអស់នេះចូលចិត្តការ reaction នេះ complete to subscribe YouTube channel របស់ BROLIN អ្នកបងអរគុណច្រើនជម្រាបលា Bye I remember what we did អូយ sweet my love